មនុស្សភាគច្រើនអត់សូវចូលចិត្តនិយាយពីលុយទេហើយពួកគាត់ភាគច្រើនយល់ថាមនុស្សដែលនិយាយពីលុយច្រើនជួបមុខនិយាយទៅពីលុយគឺជាមនុស្សមុខលុយគឺជាមនុស្សដែលឲ្យតម្លៃទៅលើលុយជាមនុស្សដែលគិតលុយជាធំតែធាតពិតវាមិនអញ្ចឹងទេគាត់កំពុងយល់ច្រឡំហើយអ្វីដែលសំខាន់អ្នកដែលមានគ្រួសារម្ចាស់អាជីវកម្មអ្នករកស៊ីសេដ្ឋីអ្នកដឹកនាំប្រទេសក៏ដោយពួកគាត់ជាមនុស្សដែលខ្លាំងពួកគាត់ជាមនុស្សដែលជោគជ័យភាគច្រើនជាមនុស្សដែលនិយាយច្រើនពីលុយជួបមុខគ្នាគេនិយាយពីលុយគេនិយាយពីទំនាក់ទំនងគេនិយាយពីគំនិតគេនិយាយពីចំណេះដឹងថ្មីថ្មីឲ្យគេទទួលបាននូវបទពិសោធន៍ដែលពួកគាត់បានឆ្លងកាត់យកចិត្តម្លែកឲ្យគ្នាទៅវិញទៅមកវាផ្ទុយពីគ្នាយើងមួយចំនួនធំដែលជួបមុខគ្នាច្រើនតែនិយាយរឿងអីដែលវាអត់សូវមានប្រយោជន៍មានតម្លៃហើយអត់មានទម្លាប់និយាយពីរឿងលុយទេនៅថ្ងៃណាមួយដែលទាំងអស់គ្នាចាប់ដើមគិតចាប់ដើមនិយាយពីលុយពួកទាំងអស់គ្នានឹងចាប់ដើមឃើញបញ្ហាភ្លាមបញ្ហារឿងលុយហ្នឹងវាធ្វើឲ្យទាំងអស់គ្នាចាប់ដើម stress ចាប់ដើមបាក់ទឹកចិត្តចាប់ដើមអ្នកខ្លះហ្នឹងចាប់ដើម stress ច្រើនតប្រមល់ទល់កំណត់ខ្វះកំណត់ខ្វះទំនាក់ទំនងហើយគ្រូណៃអត់ដឹងថាតើរកពីណាឲ្យជួយឲ្យយោបល់ជួយគិតជួយពិចារណាជួយបំផុសកំណត់ពីរឿងលុយកាក់ហ្នឹងឡើងវិញទេជារួមទៅខ្ញុំចង់និយាយដាស់តឿនទាំងអស់គ្នាថាបើសិនជាទាំងអស់គ្នាអត់ធ្លាប់គិតពីរឿងលុយទាំងអស់គ្នាអត់ដែលឃើញបញ្ហាទេតែនៅពេលដែលទាំងអស់គ្នាចាប់ដើមគិតពីលុយចាប់ដើមនិយាយពីលុយគឺនឹងឃើញបញ្ហាភ្លាមខ្ញុំលើកឧទាហរណ៍ខ្លីៗងាយៗឧទាហរណ៍ថាបងប្រុសម្នាក់គាត់ធ្លាប់តែធ្វើការប្រាក់ខែគាត់300 400ដុល្លារក្នុងមួយខែគាត់ចាយយ៉ាងធូរក៏អត់ដែលគិតខ្វល់អីទេដល់ថ្ងៃមួយគាត់ឃើញកូនកំមុងគេគាត់សប្បាយចិត្តគាត់ចង់រៀបការជាមួយកូនកំមុងគេហ្នឹងគេទារបណ្ណាការ8000ឧទាហរណ៍អញ្ចឹងប្រាក់ខែរបស់គាត់300 400ដុល្លារធ្លាប់តែចាយខ្ជិះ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 អត់ដែលខ្វល់រឿងអីសោះហើយខិតខំសន្សំលុយខ្លះខ្លះហ្នឹងដើម្បីអាប់ដេតទូរស័ព្ទថ្មីអាប់ដេតម៉ូតូទំនើបសម្លៀកបំពាក់ស្អាតស្អាតរបស់គាត់ហើយនៅលើខ្លួនគាត់ស្អីក៏អត់មានដែរក្រៅតែពីប្រាក់ចំណូលប្រាក់ខែ300 400ដុល្លារហ្នឹងឯងអញ្ចឹងនៅពេលចង់បានកូនកំមុំគេគាត់ចាប់ដើមគិតអូនឹងខ្លួនខ្ញុំស្អីក៏គ្មានដែរបង្កើតទម្លាប់សន្សំអ្នកដែលបង្កើតសន្សំប្រាក់ខែ300 400ហ្នឹងមួយខែអាចសន្សំបានប្រហែលជា100ដុល្លារទេអញ្ចឹងមួយឆ្នាំបាន1200តម្រូវតែបានកូនកំមុំគេមួយតម្លៃ8000ដុល្លារគាត់ប្រហែលជាត្រូវសន្សំ7 8ឆ្នាំហើយមិនអញ្ចឹងបើសិនជាកូនកំមុំគេអាយុ25ឆ្នាំហើយគេអាចចាំយើង6 7ឆ្នាំ8ឆ្នាំបានអត់អញ្ចឹងខ្សែហាហ្នឹងមិនបរាជ័យអូតូម៉ាទិកហើយតែវាល្អត្រង់ថានៅពេលគាត់ចាប់ផ្ដើមចេះគិតចេះនិយាយពីលុយចេះពិភាក្សាគ្នាពីលុយគាត់ចាប់ផ្ដើមចេះគិតចេះវិភាគចេះស្វែងរកចេះរកយុទ្ធសាស្ត្រធ្វើម៉េចឲ្យប្រាក់ចំណូលគាត់កើនឡើងធ្វើម៉េចខ្លួនឯងអាចសន្សំប្រាក់កាក់ប្រាក់ខែរបស់គាត់បានហើយគាត់នឹងរិះរកវិធីផ្សេងទៀតដើម្បីធ្វើឲ្យលុយរបស់គាត់ហ្នឹងអាចទៅបង្កើតលុយផ្សេងទៀតបានខណៈពេលដែលគាត់កំពុងតែធ្វើការងារគេអញ្ចឹងជីវិតរបស់គាត់នឹងផ្លាស់ប្ដូរភ្លាមនៅពេលដែលគាត់ចាប់ផ្ដើមគិតពីលុយអញ្ចឹងជាសាររបស់ខ្ញុំហើយអ្វីដែលខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងផ្លាស់ប្ដូរគឺបង្កើតទម្លាប់និយាយពីលុយប្រទេសជឿនលឿនដែលមានប្រជាជនរីកចម្រើនដែលមានមនុស្សប្រកាយច្រើនគឺជាមនុស្សដែលចូលចិត្តនិយាយពីលុយខ្ញុំឃើញនៅអ៊ីស្រាអែលខ្ញុំឃើញនៅជប៉ុនខ្ញុំឃើញមិត្តភ័ក្តិរបស់ខ្ញុំនៅសិង្ហបុរីភាគច្រើនពួកគាត់ជួបគ្នាគឺនិយាយពីលុយគេគាត់និយាយពីការវិនិយោគនិយាយពីកំណត់សិក្សាអីផ្សេងៗស្រាវជ្រាវអីផ្សេងៗហ្នឹងមកជជែកគ្នានៅលើតុកនៅពេលញ៉ាំអាហារនៅពេលដើរលេងប៉ុន្តែគ្នាយើងមួយចំនួនធំពេលដែលជួបមុខគ្នាអត់និយាយអីដែលមានប្រយោជន៍បែបហ្នឹងទេអញ្ចឹងជារួមទៅខ្ញុំលើកទឹកចិត្តឲ្យទាំងអស់គ្នាចាប់ដើមរៀននិយាយពីលុយឲ្យបានច្រើននៅវីដេអូក្រោយៗទៀតរបស់ខ្ញុំនឹងលើកយកកន្លឹះសំខាន់4ដែលធ្វើឲ្យទាំងអស់គ្នាចង់ក្រក៏ពិបាកដែរបាទអរគុណ